ឯកឧត្តមខួងស្រេងនិងឯកឧត្តមម៉ប់សរិនផ្ញើសារលិខិតអបអរសាទរជូនសម្តេចអគ្គមហាសេនាបតីជុនសែននៅក្នុងឱកាស Telegram Channel របស់សម្តេចខ្លាយទៅជា Telegram មានអ្នកភ្ជាប់ច្រើនជាងគេបំផុតនៅក្នុងចំណោមមេដឹកនាំពិភពលោករាជជាធានីភ្នំពេញអេដាមខួងស្រេងអភិបាលរាជជាធានីភ្នំពេញនិងលោកជំទាវព្រមទាំងមន្ត្រីរាជការក្រមវត្តទាំងអស់អេដាមម៉ប់សរិនប្រធានក្រុមប្រឹក្សារាជជាធានីភ្នំពេញនិងលោកជំទាវបានផ្ញើសារលិខិតអបអរសាទរគ្រប់ជូនសម្តេចអគ្គមហាសេនាបតីជុនសែននាយរដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជានៅក្នុងឱកាសដែល Channel Telegram របស់សម្តេចមានចំនួនអ្នកភ្ជាប់ច្រើនជាងគេបំផុតនៅក្នុងចំណោមមេដឹកនាំនានានៅលើពិភពលោកយើងខ្ញុំសូមសម្ដែងនៅមនោសញ្ចេតនាអបអរសាទរដល់ក្រៃលែងដែល Channel Telegram របស់សម្តេចជុនសែននាយរដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជាមានចំនួនអ្នកភ្ជាប់ច្រើនជាងគេបំផុតនៅក្នុងចំណោមមេដឹកនាំនានាលើពិភពលោកហើយបន្តមានកំណើនរាប់ពាន់អ្នកជារៀងរាល់ថ្ងៃការទទួលបានចំនួនអ្នកភ្ជាប់ Channel Telegram ដ៏ច្រើនលើសលប់នៅក្នុងរយៈពេលខ្លីនេះជាសក្ខីភាពបញ្ជាក់ពីប្រជាប្រិយភាពការគោរពស្រឡាញ់យ៉ាងជ្រាលជ្រៅការជឿទុកចិត្តនិងការគាំទ្រយ៉ាងខ្លាំងចំពោះសម្តេចតេជោនាយរដ្ឋមន្ត្រីសន្ទុះនៃការគាំទ្រដ៏ច្រើននេះពិតជាបង្ហាញពីការផ្ដល់តម្លៃយ៉ាងធំធេងនិងមហាកិត្តិយសដ៏ឧត្តុង្គឧត្តមចំពោះវីរភាពនិងស្នាដៃដឹកនាំប្រទេសប្រកបដោយគតិបណ្ឌិតប៉ិនប្រសប់និងឆ្លៀសវៃបំផុតរបស់សម្តេចអគ្គមហាសេនាបតីជុនសែននាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជានៅក្នុងការថែរក្សាសុខសន្តិភាពនិងស្ថិរភាពនយោបាយនិងមានការអភិវឌ្ឍលើគ្រប់វិស័យព្រមទាំងបង្ហាញពីការយកចិត្តទុកដាក់ក្នុងការផ្សារភ្ជាប់ដោយផ្ទាល់ជាមួយនឹងប្រជាពលរដ្ឋគ្រប់ពេលវេលាក្នុងឱកាសដ៏ប្រសើរថ្លៃថ្លានេះយើងខ្ញុំទាំងអស់គ្នាសូមលើកហាត់ប្រណម្យបួងសួងដល់គុណបុណ្យព្រះរតនក្រ័យគុណកែវទាំង3ព្រមទាំងវត្ថុស័ក្តិសិទ្ធិនៅក្នុងលោកសូមតាមជួយថែរក្សាការពារនិងប្រោះព្រំប្រទានជ័យបបរសិរីសុស្ដីជ័យមង្គលនិងវិបុលសុខគ្រប់ប្រការជូនសម្តេចអគ្គមហាសេនាបតីជុនសែនរដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជានិងសម្តេចគតិព្រឹទ្ធបណ្ឌិតបុរនីហ៊ុនសែនព្រមទាំងបត្រាបត្រីចៅប្រុសចៅស្រីសូមសម្តេចតេជោនាយករដ្ឋមន្ត្រីនិងសម្តេចគតិព្រឹទ្ធបណ្ឌិតបុរនីហ៊ុនសែនព្រមទាំងបត្រាបត្រីចៅប្រុសចៅស្រីបានផ្សំប្រកបតែនឹងពុទ្ធពរទាំង4ប្រការគឺអាយុវណ្ណៈសុខៈពលៈកំបីគ្លៀងគ្រៀតឡើយ។